បាទសួស្តីបងប្អូនអរគុណថ្ងៃនេះសូមស្វាគមន៍បងប្អូនទាំងគ្នាមកកាន់ Channel YT Tip and Knowledge ទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញដំណោះស្រាយដល់បងប្អូនដែលប្រើប្រាស់ទូរស័ព្ទដៃ iPhone ហើយបងប្អូនប្រើកម្មវិធី Do Recorder ពេលដែលបងប្អូនថតវារួចហើយបងប្អូនយកទៅ Editជាមួយនឹងកម្មវិធីផ្សេងៗទៀតដូចជាកម្មវិធី Video Joiner Audacity ឬក៏ Sony Vegas ជាដើមដល់ពេលបងប្អូនយកទៅ Edit វាអត់ឃើញរូបភាពបាទអត់ឃើញរូបភាពឬតែសំឡេងជាដើមអញ្ចឹងការដោះស្រាយទៅលើបញ្ហានេះបាទគឺខ្ញុំមានកម្មវិធីមួយបាទនេះកម្មវិធីនេះឈ្មោះថាSquare Video បាទកម្មវិធីនេះឈ្មោះថា Square Video បាទមុននឹងយើងបំលែងវីដេអូដែលយើងថតតាមរយៈ Do Recorder មកជាមួយនឹងកម្មវិធី Square Video នេះខ្ញុំសូមបង្ហាញគន្លឹះមួយផ្សេងទៀតសម្រាប់បងប្អូនមួយចំនួនដើម្បីកុំឲ្យពេលបងប្អូន Convert ហើយវាស្រាប់មានបញ្ហាបាទវាអាចថាពេល convert ទៅទូរស័ព្ទ slip អីចឹងវាមានបញ្ហាវាទៅជាវាដាច់អា convert នឹងអញ្ចឹងយើងបងប្អូនចូលមកកន្លែងនេះចូលមក setting សិនមកទូរស័ព្ទដាច់ iPhone បងប្អូនចូលមក setting នេះចុចលើ setting បាទបងប្អូន scroll វាទៅលើបន្តិចមកបន្ទាប់មកបងប្អូនចុចកន្លែង display and brightness បាទបងប្អូនមើលកន្លែងនេះវាមាននេះពាក្យថា auto lockអញ្ចឹងកន្លែងនេះបងប្អូនចុចលើ auto lock មកបងប្អូនយកពាក្យថា never បាទយកពាក្យ never នេះដើម្បីកុំឲ្យពេលដែលយើងបាទឥឡូវចុច cancel វិញដើម្បីកុំឲ្យពេលបងប្អូន convert ហើយវាមានបញ្ហាវាអាចវា slip នៅពេលវា slip អា do recorder ឬក៏អាកម្មវិធី they convert នោះវាបិទដោយស្វ័យប្រវត្តិបាទកម្មវិធី square video នេះឥឡូវយើងបើកទាំងអស់គ្នាមកបាទនៅពេលដែលបងប្អូនបើកមកអញ្ចឹងវាចេញមកដល់កន្លែងនេះហើយបងប្អូនចុចសញ្ញាបូកចុចសញ្ញាបូកហើយយើងយកនៅវីដេអូណាមួយដែលបងប្អូនចង់តែបងប្អូនចង់ដាក់ឧទាហរណ៍ថាវីដេអូនៅខាងឆ្វេងដៃនេះបាទនេះបងប្អូនចុចឈិចលើវាមកបន្ទាប់មកទៀតបងប្អូនមើលនៅខាងស្ដាំដៃនៅខាងលើនឹងវាមានសញ្ញាធីកមួយទៀតអញ្ចឹងបងប្អូនចុចសញ្ញាធីកនឹងបាទចុចសញ្ញាធីកនឹងមកនេះវីដេអូនឹងវាចេញមកអញ្ចឹងបាទវាចេញមកដល់កន្លែងនេះហើយបងប្អូនមើលមកខាងក្រោមគេបងអស់បាទបងប្អូនមើលនៅបាទវាខាងក្រោមគឺគេមានសញ្ញាបូកអង់គ្លេសគេដាក់ថា add មាននឹងកន្លែងនឹងបងប្អូនអាច add វីដេអូបន្ថែមទៀតចូលបាននៅកន្លែងនេះសម្រាប់យកមក edit បន្ទាប់មកទៀតនៅកន្លែងនេះគេដាក់ថា music អញ្ចឹងកន្លែងនេះបើសិនវីដេអូរបស់បងប្អូនមានសំឡេងឬតន្ត្រីដែលបងប្អូនចង់ add វាបន្ថែមទៀតបងប្អូនអាចបន្ថែមទៀតបានឬក៏ audio បន្ទាប់មកទៀតមាន audio បន្ទាប់មក transition ហើយនឹងអាចចុងក្រោយនេះគឺសញ្ញាកន្ត្រៃមានន័យថាកន្លែងនេះគេអនុញ្ញាតឲ្យបងប្អូនអាចកាត់ចង់កាត់ដើមវីដេអូនឹងបានបាទដោយប្រើកម្មវិធី Square Video នេះបាទឥឡូវបន្តមកទៀតបងប្អូនមើលនៅខាងលើគេនៅខាងលើគេគឺវាមាន Untitled ហើយនឹង Next អញ្ចឹងបងប្អូនជ្រើសរើសយកពាក្យ Next ចុចទៅលើពាក្យ Next បាទចុចទៅលើពាក្យ Next រួចហើយវានឹងចេញមកបែបនេះបាទនេះនៅកន្លែងនេះវាចេញនេះជាច្រើនមាន Facebook YouTube អីជាតាមមានទីម៉ែប៉ុន្តែបងប្អូនមើលអា3ខាងក្រោមគេនេះគឺវារូបភ្នំនេះអង់គ្លេសដាក់ photos អញ្ចឹងបងប្អូន save វាជា photo សិនចូលទៅក្នុងអា photo របស់យើងហ្នឹង gallery ហ្នឹងបងប្អូនចុចលើនេះមកវានឹង save ចូលទៅកន្លែងហ្នឹងបាទឥឡូវយើងចុចមកទាំងអស់គ្នាមកបាទនេះបាទចុចមកដល់កន្លែងនេះវានឹង compiling video កន្លែងនេះគឺវាបំលែង video បាទបំលែង video ដែលយើងថតជាមួយ Do Recorder មិញហ្នឹងបាទបាទទួលរបស់យើងនៅក្នុងនេះមិញហ្នឹងនេះក្នុងនេះណាបងប្អូនមើលនេះវីដេអូហ្នឹងមានវាមាន2ដូចគ្នាអញ្ចឹងបងប្អូន
អាចថា copy វាចូលទៅក្នុងcomputer edit ជាមួយនឹងកម្មវិធីសូនីវិកាសមកយើងបងប្អូនចាប់ដាក់មកអាណាដែលបងប្អូនចាប់ដាក់ហើយវាមើលដូចថាវាអាចមើលរូបភាពបានអាហ្នឹងកម្មវិធីដែលយើងបានកែរួចហើយអាណាដែលយើងអត់មានមិនអាចមើលរូបភាពបានឬតែសំឡេងមានន័យថាអាហ្នឹងជាកម្មវិធីមួយជាវីដេអូដើមបាទជាសំទោសជាវីដេអូដើមដែលយើងប្រើឌូរីកອດដើមមកថតបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះទេសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចធ្វើបានប្រសិនបងប្អូនមិនអាចធ្វើបានបងប្អូនកុំភ្លេច comment នៅខាងក្រោមវីដេអូបាទសូមអរគុណ